ជ្រាបសួរខ្ញុំបាទឈ្មោះខុនកំសត់មកពីវិទ្យាស្ថានជាសង្គមកិច្ចក្រោយពីបានរៀនបញ្ចប់វគ្គសិក្សាវគ្គយុវជននិងការសិក្សាពីសម័យប្រវត្តិសាស្ត្រឥឡូវនេះគឺខ្ញុំបានមកទស្សនកិច្ចនៅមន្ទីរស-២១គឺសម្រាប់ចំណាប់អារម្មណ៍បងប្អូនទាំងម្ដងគឺបងប្អូនមើលទៅលើស្ថានភាពដូចជាកន្លែងដែលគេធ្វើទរណកម្មរបស់អភិជាពលរដ្ឋក៏ដូចជាអ្នកតោឬក៏យើងអាចនិយាយបានថាជាជនរងគ្រោះមើលទៅគឺមានលក្ខណៈថាសាហាវខូខើ
ស់អ្នកតោដែលត្រូវបានអង្គការក៏ដូចជាអ្នកសម័យនោះបានយកមកធ្វើតោរបស់ពួកគាត់ផ្ទាល់តែម្ដងគឺមានកតាមួយថាវាពិបាកនឹងទទួលយកក៏ដូចជាវាមានលក្ខណៈមិនមែនជាមនុស្សដែលយើងធ្វើទាំងពីការដកកញ្ចក់ក៏ដូចជាមានការលើកដាក់ក្នុងធុងឬមួយក៏មានការធ្វើឲ្យថប់ដង្ហើមជាដើមសរុបមកវិញក្នុងនាមបងប្អូនយុវជនទាំងតែម្ដងបងប្អូនចង់សំណូមពរយុវជនទាំងអស់មកធ្វើការសិក្សាស្រាវជ្រាវឲ្យដឹងពីសម័យប្រវត្តិសាស្ត្រខ្លួនទាល់តែម្ដងកុំឲ្យមានការជន់ដានតទៅទៀតក៏ដូចជាក្នុងនាមជាយុវជនមានការតាមដានក៏ដូចជាការសិក្សាស្វែងយល់ឲ្យកាន់តែច្បាស់ដើម្បីផ្ដល់ជាចំណេះដឹងក៏ដូចជាបទពិសោធន៍ផ្ទាល់ខ្លួនទៅកាន់យុវជនចំនួនក្រោយក៏ដូចជាក្មេងៗចំនួនក្រោយឲ្យប្រទេសកម្ពុជាយើងមានការរីកចម្រើនក៏ដូចជាកុំឲ្យប្រទេសកម្ពុជារបស់យើងធ្លាក់ទៅក្នុងសម័យកាលដ៏ជូរចត់មួយនេះតទៅទៀតបាទអរគុណជំរាបសួរអ្នកខ្ញុំឈ្មោះឆាន់សរីរតជានិស្សិតផ្នែកអភិវឌ្ឍសេដ្ឋកិច្ចនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញហើយនាងខ្ញុំបានចូលវគ្គសិក្សាស្តីពីប្រវត្តិសាស្ត្រហើយថ្ងៃនេះដែរនាងខ្ញុំបានចុះមកមើលនៅសារមន្ទីរស21ដែលនាងខ្ញុំសង្កេតឃើញពីការលំបាកទុក្ខវេទនាជាច្រើននាសម័យប្រវត្តិសាស្ត្រខ្មែរក្រហមហើយវាមានការកាត់ទោសដល់ខូខើប្រៃផ្សៃជាច្រើនមកលើប្រជាជនហើយទោះបីជាពេលខ្លះគាត់មិនបានធ្វើខុសប៉ុន្តែគាត់មានការធុញទ្រាន់គាត់នឹងមានការលំបាកខ្លាំងក្នុងការអត់ទ្រាំតទៅទៀតគាត់ក៏ជួចជីគាត់មិនធ្វើខុសក៏ដោយក៏គាត់ឆ្លើយថាគាត់បានធ្វើដែរហើយការពីដើមឡើយគឺខ្ញុំមិនដែលដឹងថាសារមន្ទីរស21នេះមានប្រមាណអគារទេដល់ពេលថ្ងៃនេះខ្ញុំបានចុះមកអានចុះមកពិនិត្យគឺខ្ញុំបានដឹងថាអគារស21នេះវាមាន4អគារហើយវាមានអគារទី1នឹងសម្រាប់ដាក់អ្នកតោដែរពិសេសពិសេសនៅក្នុងអគារទី1ហើយនាងខ្ញុំបានសង្កេតឃើញថាមានការកាត់ទោសដល់ខូខៅខ្លាំងបំផុតមកលើអ្នកដែលធ្វើខុសហើយខ្ញុំបានយកដឹងច្រើនពីវគ្គសិក្សាស្ដីពីប្រវត្តិសាស្ត្រហើយជាចុងក្រោយនាងខ្ញុំសូមសំណូមពរដល់យុវជនទាំងអស់គ្នាឲ្យមកទស្សនានិងស្វែងយល់ឲ្យបានច្រើនពីប្រវត្តិសាស្ត្រខ្មែរក្រហមរបស់យើងដើម្បីឲ្យមានការធ្លាក់នៅក្នុងរបបនោះជាសាជាថ្មីឬក៏តទៅមុខទៀតចាសសូមអរគុណ